thing that Cambodia has a lot of wonderful things. And a temple like here. Yes, before I come here, this location not good like this. It's so messy and I think it's so dangerous before. If don't careful, we can get dangerous. បាទបងជម្រាបសួរបងប្អូនទាំងអស់គ្នាដែរថ្ងៃនេះគឺយើងមកដល់កន្លែងភ្នំមាត្រាស័កហើយកន្លែងនេះគឺជាវិហារមួយដែលត្រូវតាមអង្គរសាំងយើងមើលស្ថានភាពទៅគឺទៅតែលៀបបោកថ្នាំប្រកបដោយនេះវិចិត្រហើយប្រវត្តិនៃកន្លែងនេះផងដែរដែលខ្ញុំដឹងអំពីលោកអាចារ្យរបស់ខ្ញុំមកគឺជាកន្លែងមួយជាទីស្នាក់នៅរបស់សត្វមករបាទ មកនឹងគឺវាមានលក្ខណៈស្រដៀងនឹងសត្វនេះដែរបាទក៏ប៉ុន្តែក៏នៅតែមានចំណុចមួយដែលវាdifferentគ្នាអញ្ចឹងគឺបើតាមអ្វីដែលខ្ញុំgathered information from my teacher yes អញ្ចឹងនៅក្នុងនេះគឺមានរូងមួយដែលជារូងជាទីស្នាក់នៅរបស់សត្វមករហ្នឹងឯងយ៉ាហើយរូងនឹងគេសោតក៏ពោពេញទៅដោយទឹក ទឹកនោះគឺជាទឹកប្រៃទឹកសមុទ្រហើយករណីគឺគេបានឆ្លុះហើយទ្វារនឹងគឺអត់ឲ្យអ្នកណាចូលទេហើយមិនថាមិនឲ្យចូលទេប៉ុន្តែគឺមានពេលវេលាសម្រាប់ចូលហើយមកយើងមើលទៅលើកម្មជណ្ដើរវិញក៏មានភាពលក្ខណៈថាស្អាតស្អាតប៉ុន្តែអត់មានអ្នកមកបោះសំរាមទេបាទ ហើយបើយើងកន្លែកមើលទៅកាន់ដើមឈើវិញគឺដូចជារៀងខែនេះគឺជាខែប្រាំងហើយមិនសូវជាស្រស់ស្អាតប៉ុន្មានទេតែបើសិនមកខែភាសាវិញហ្នឹងស្លឹកឈើខៀវសង្កាត់បាទហើយបន្តទៀតខ្ញុំនឹងនាំបងប្អូនទៅមើលវិហារមួយហើយមុននឹងទៅដល់វិហារឬក៏ដល់ភ្នំទី2នោះគឺ យើងឆ្លងកាត់តាមកម្មចន្ទើនេះហើយកម្មចន្ទើនេះមិនមានគ្រោះថ្នាក់ទេព្រោះថាគឺវាមានលក្ខណៈរៀងរៀបស្មើហើយនៅជុំវិញខាងនេះគឺដូចជាមានស្លឹកឈើមានដើមឈើអញ្ចឹងយើងគិតថាពេលដែលទៅដល់វិហារនោះគឺប្រកបដោយសុវត្ថិភាពបងប្អូន